ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចាសសម្រាប់ថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់បន្ទស្សនាផងដែរ ចាសតបនេះគឺមានចំណងជើងថាខេមរៈសិរីមុនប្ររព្ធធ្វើខូបកំណើតឲ្យកូនស្រីឡើងស្អាតរៀបចំដោយមង្គលការមួយទៅហើយចាសមុននឹងចុះដល់អត្ថបទព័ត៌មានផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុចLike Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំផងដែរចាសភ្នំពេញ លោកខេមរៈសិរីមុនមិនត្រឹមតែជាតារាចម្រៀងប្រុសដ៏ឆ្នើមក្នុងវិស័យសិល្បៈកម្ពុជាតែមួយមុខនោះទេតែរូបលោកបានធ្វើឲ្យមហាជនរាល់គ្នាលួចសរសើរនិងតាមដានជានិច្ចជាមួយនឹងជីវិតគ្រួសារដ៏កក់ក្ដៅនិងពោពេញទៅដោយសុភមង្គលទៀតផង ជានិច្ចកាលតារាប្រុសរូបនេះតែងតែបង្ហាញពីសកម្មភាពជួបជុំគ្រួសារនិងបង្ហោះរូបភាពអមដោយសារមានអត្ថន័យស្វីតស្វីតជាប្រចាំនៅក្នុងបណ្ដាញសង្គមជាក់ស្ដែងស្របពេលចាដែលថ្ងៃនេះជាថ្ងៃខួបកំណើតកូនស្រីបណ្ឌលចិត្តនោះខេមរៈសិរីមុននិងគ្រួសារបានជួបជុំគ្នាប្ររព្ធធ្វើពិធីខួបកំណើតដោយអញ្ជើញព្រះសង្ឃជាច្រើនអង្គនិមន្តចាមកសូត្រមន្ត ដល់គេហដ្ឋានផ្ទាល់តែម្ដងជាមួយនឹងគ្នានេះផងដែរទោះជាពិធីនៅពេលព្រឹកឡើងចាមើលទៅសាមញ្ញបែបនេះមែនតែមានការចាតែមានការដេកកចាដេកករួមយ៉ាងស្រស់ស្អាតមានដាក់ភ្លើងរំលេចយ៉ាងចាលេចធ្លោថែមចាផងដែរមើលទៅពិធីជប់លៀងពេលល្ងាចប្រកាសជាអស្ចារ្យជាមិនខាន តែសឹងតែដូចមង្គលការមួយទៅហើយចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានចាដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តចាបានស្ដាប់នឹងទស្សនានៅពេលនេះផងដែរចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តចាសូមអរគុណសូមគោរពលា